ជំរាបសួរពុកម៉ែបងប្អូនគ្នាថ្ងៃនេះនាងខ្ញុំមកទៀតហើយចា៎គឺនាងខ្ញុំមកអានជារឿងនិទានជូនពុកម៉ែបងប្អូនគ្នាចា៎ហើយថ្ងៃនេះដែរនាងខ្ញុំជ្រើសរើសយករឿងដែលមាននៅក្នុងសៀវភៅចា៎ Smart Story ចា៎សៀវភៅរឿងនិទានសម្រាប់កូនក្មេងចា៎សម្រាប់កូនក្មេងអានលេងលេងចា៎ឥឡូវនាងខ្ញុំសូមជ្រើសរើសយករឿងមួយដែលមានចំណងជើងថាកុំព្យាយាមផ្លាស់ប្ដូរពិភពលោកកាលប្រេនេះមានព្រះរាជាមួយព្រះអង្គបានគ្រប់គ្រងប្រទេសមួយប្រកបដោយភាពសម្បូរសប្បាយថ្ងៃមួយព្រះអង្គបានយាងទៅកាន់ទីឆ្ងាយដើម្បីលំហែប្រកាយពេលព្រះអង្គទ្រង់យាងត្រឡប់មកវាំងវិញព្រះអង្គបានរអ៊ូថាព្រះបាទជើងរបស់ព្រះអង្គគឺចាប់ខ្លាំងណាស់ព្រោះនេះជាលើកដំបូងដែលព្រះអង្គធ្វើដំណើរផ្លូវឆ្ងាយយ៉ាងនេះហើយផ្លូវក៏លំបាកហើយផ្លូវក៏ពិបាកសុទ្ធតែថ្មក្រោយមកព្រះអង្គក៏បានបញ្ជាឲ្យគេក្រាលស្បែកតាមផ្លូវទូទាំងប្រទេសពិតណាស់ការធ្វើបែបនេះត្រូវការស្បែកគោរពាន់ក្បាលហើយចំណាយអស់លុយច្រើនណាស់ក្រោយមកមានអ្នកបម្រើវិស្លាមម្នាក់ហ៊ានទូលប្រាប់ព្រះអង្គថាហេតុអ្វីក៏ទ្រង់ចំណាយលុយដ៏ច្រើនទៅលើរឿងដែលមិនចម្ដានទៅវិញហេតុអ្វីបានជាទ្រង់មិនកាត់ចំណាយនៃស្បែកសត្វមកបាត់ព្រះបាទរបស់ទ្រង់ទៅព្រះរាជាសព្រះហរតីក្រោយមកក៏ព្រមតាមសំណើនេះដោយឲ្យគេធ្វើស្បែកជើងថ្វាយព្រះអង្គចា៎នេះផែជារឿងដើមកំណត់ស្បែកជើងអញ្ចឹងណាបងមានជារឿងអីបោះក្បាលចំណាញខ្ញុំនឹងយកមកអានជូនពុកម៉ែបងប្អូនស្ដាប់ទៀតចា៎ចំណែកខាងនេះក៏គេមានជាកម្មអប់រំអាចារ្យបើសិនបើចង់ផ្លាស់ប្ដូរពិភពលោកត្រូវផ្លាស់ប្ដូរអរិយបទរបស់អ្នកចិនជាមុនសិនចា៎ឥឡូវនេះខ្ញុំនឹងសូមជ្រើសរើសយករឿងពីបីរឿងទៀតចាស់ពួកអីរឿងវារៀងខ្លីៗណាចាគឺសម្រាប់ពួកយើងអានកំសាន្តលេងចាចា៎នេះខ្ញុំបានរកឃើញរឿងនេះមួយគឺវារៀងវែងណាចារឿងនេះរឿងមានចំណងជាថាទ្រព្យសម្បត្តិពិតថ្ងៃមួយឪពុកនៃគ្រួសាររបស់គ្រួសារអ្នកមានម្នាក់បាននាំកូនប្រុសរបស់គាត់ទៅដើរលេងនៅទីជនបទដោយមានគោលបំណងបង្ហាញកូនប្រុសរបស់គាត់ពីស្ថានភាពជីវិតរស់នៅរបស់ប្រជាជនក្រីក្រប្រយោជន៍ឲ្យកូនប្រុសគាត់ដឹងពីគុណតម្លៃទ្រព្យសម្បត្តិនៃដែលគាត់មានពួកគេបានចំណាយពេល2-3ថ្ងៃ2យប់2ថ្ងៃ2យប់នៅតាមជនបទដែលប្រជាជនដែលប្រជាពលរដ្ឋក្រីក្រតបយកនៅឪពុកមានបសុកមានសំតោឪពុកមានសួរកូនថាកូនយកឃើញការធ្វើដំណើរទស្សនកិច្ចនេះយ៉ាងណាដែរតើកូនសប្បាយចិត្តដែរទេកូនឆ្លើយតបថាបាទពុកអស្ចារ្យណាស់ពុកដែលបានទៅទស្សនកិច្ចជាមួយពុកឪពុកសួរបន្តអីចឹងកូនបានរៀនសូត្រអ្វីខ្លះកូនស្គាមិនឆ្លើយតបឪពុកអ្វីទាំងអស់ឪពុកបាននិយាយថាឥឡូវនេះកូនយល់ច្បាស់ហើយថាអ្នកក្រវាលំបាកប្រមាណហើយពួកគេមានស្ថានភាពយ៉ាងណាបើប្រកាសកូនឆ្លើយតបវិញថាវាមិនអីចឹងទេពុកគាត់បានបន្ថែមទៀតថាយើងមានសត្វឆ្កែ2ក្បាលរីឯពួកគេមានទៅដល់10ក្បាលហើយមានអង្គហេតុថត់ហើយយើងមានអង្គហេតុទឹកធំមួយក្រុមសិស្សបន្តពួកគេមានស្ទឹងដ៏ធំលីសុខថឹកនៃកន្ទឺភ្នែកយើងមានអំពូលភ្លើងទំនើបទំនើបថ្លៃថ្លៃនាំចូលពីប្រទេសផ្សេងផ្សេងប៉ុន្តែពួកគេមានផ្កាយរាប់មិនអស់ភ្លឺពេញមេឃយើងមានភូមិមួយគ្រឹះមួយមានដីតូចមួយប៉ុន្តែពួកគេវាលស្រែធំល្វឹងល្វើយមើលទៅដាច់កន្ទឺភ្នែកយើងមានអ្នកបម្រើប៉ុន្តែពួកគេមានប្រជាជនជួយបម្រើគ្នាយើងមានរបងផ្ទះដ៏ធំការពារទ្រព្យសម្បត្តិប៉ុន្តែពួកគេមានប្រជាជនជារបងការពារគ្នាទៅវិញទៅមកយើងទិញម្ហូបអាហារពីពួកគេប៉ុន្តែពួកគេធ្វើសាច់ចំកាត់ដោយខ្លួនពួកគេផ្ទាល់ឪពុកដែលជាអ្នកមានស្រឡាំងកាំងនៅពេលដែលលើកកូននិយាយបែបនេះហើយរកពាក្យនិយាយមិនចេញបាត់មាត់ដូចចុកចង់មិនចាប់កូនប្រុសបន្ថែមទៅថាកូនអង្គពុកខ្លាំងណាស់ដែរពួកបានបង្ហាញខ្ញុំឲ្យដឹងថានរណាជាអ្នកមាននិងនរណាជាអ្នកក្រប្រកាសហើយបង្ហាញកូនឲ្យឃើញច្បាស់ថាយើងក្រប៉ុណ្ណាក្រអប់រំចាទោះសម្បត្តិប្រកាសមិនមែនវោហវែងដោយមាសប្រាក់និងទ្រព្យសម្បត្តិដែលយើងមាននោះទេគឺមត្តភាពចំណងសុភ័ណភាពនិងប្រុងវិហារធម៌មេត្តាករណាមុទិតានិងឧបខាចា
just สมมติว่าสำหรับการอ่านข้อหรือก็อ่านเตะจานหรือสักไอ้คือ